spirulina សម្រាប់តមក spirulina ថាប្រយោជន៍គឺជួយបងប្អូនបានច្រើនរាល់បញ្ហារបស់បងប្អូនក៏មានជំងឺរឺដងបាក់ទឹកដងផ្អែមលើសឈាមដងសាច់ដងគេរត់ត្រីគ្រប់ប្រភេទនេះជំងឺទូទៅសម្រាប់អឡៃនេះគឺសំខាន់មែនតើក្នុង1គីឡូទុកតែ100ឡាមហូនជា2គីឡូថែមកន្លះគីឡូជា3គីឡូថែម1គីឡូជា5គីឡូថែម2គីឡូចារាល់បញ្ហារបស់បងប្អូនខ្សោយកលៀងខ្សោយផ្លូវភេទការហើយឆ្នាំមានកលឆ្នាំមួយជំងឺខ្លួនបងប្អូនអាចមួយជំងឺចំណានឈើនេះបានក្នុង1កញ្ចប់នេះត្រឹមតែ30ដុល្លារហូនជា2កញ្ចប់ថែមកញ្ចប់ភ្លាមឆ្នាំមីលីនេះក៏ដូចគ្នាក្នុង1ដបនេះត្រឹមតែ30ដុល្លារហូនជា2ដបថែមដបដូចគ្នារាល់បញ្ហាដែលបងប្អូនឡើងគីឡូខ្លាំងពិបាកក្នុងការបាត់ជើងទល់លិមួក 3-4 ថ្ងៃបាត់ជើងម្ដងបងប្អូនអាចមួយជួយដំណាក់ខ្លាំងបានក្នុងមួយប្រអប់នេះត្រឹមតែ30ដុល្លារបងប្អូនជួយ2ប្រអប់ទៅថែមមួយប្រអប់ភ្លាមចាបើសិនជាបងប្អូនចង់បានសូមទំនាក់ទំនងតាមលេខទូរស័ព្ទចាឈ្មោះផេកមានឈ្មោះថាស៊ូសេងហួរមានទាំងអក្សរខ្មែរនិងអក្សរអង់គ្លេសចាសូមបញ្ជាក់រោគផលិតផលបាល់ទូស៊ូសេងហួរពីកន្លែងសុខាភិបាលត្រឹមត្រូវមានច្បាប់ពេញលេខគ្នាទាំងតម្លៃគ្នាទាំងគុណភាពចាសសូម